ជំរាបសួរលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ CPP ស្វាគមន៍លទ្ធផលបឋមរបស់កោចបោប៉ុន្តែ CNOP បន្តប្តឹងសម្រុកសន្លឹកឆ្នោតឡើងវិញ កោចបោកែតម្រូវលទ្ធផលបឋមនៃការបោះឆ្នោតនៅឃុំព្រៃផ្ដៅខេត្តតាកែវផ្ទេរតំណែងមេឃុំឲ្យបក្សសង្គ្រោះជាតិវិញ បក្សកាន់អំណាចប្រកាសជោគជ័យនៃការបោះឆ្នោតឃុំសង្កាត់តែទទួលស្គាល់លើចំណុចខ្វះខាត អង្គការសហប្រជាជាតិសង្ឃឹមថាការបោះឆ្នោតជាតិកម្ពុជាឆ្នាំក្រោយរលូនដោយការបោះឆ្នោតឃុំសង្កាត់ សន្តិសុខត្រូវបានពង្រឹងកម្រិតខ្ពស់នៅថ្ងៃរៀបចំការបោះឆ្នោតសភាអង់គ្លេសកូរ៉េខាងជើងបាញ់ក្របមីស៊ីលជាថ្មីដោយមិនឈឺក្បាលនឹងលោកត្រាំឬទណ្ឌកម្មអន្តរជាតិអតីតមេដឹកនាំ SBI លោកជេមខូមីចូលបំភ្លឺនៅគណៈកម្មការស៊ើបអង្កេតសម្ងាត់របស់ព្រឹទ្ធសភាអាមេរិក RFI លទ្ធផលបឋមនៃការបោះឆ្នោតឃុំសង្កាត់ត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបោប្រកាសរួចហើយកាលពីថ្ងៃ 7 មិថុនាម្សិលមិញគណៈបកប្រជាជនកម្ពុជាស្វាគមន៍ចំពោះលទ្ធផលបឋមនេះក៏ប៉ុន្តែបកសង្គ្រោះជាតិមិនទាន់វាយតម្លៃយ៉ាងណានោះទេដោយបកប្រឆាំងនៅតែបន្តប្តឹងសុំរាប់សន្លឹកឆ្នោតឡើងវិញតាមការនិយាយឡើងមួយចំនួនដែលមានភាពមិនប្រក្រតីសោះវិស័យលំអិតជូនព័ត៌មាននេះ បបអាយតាមលទ្ធផលបឋមរបស់គូជបគណៈបកប្រជាជនកម្ពុជាឈ្នះការគ្រប់គ្រងនៅក្នុងឃុំសង្កាត់ចំនួនជាង1150គណៈបកសង្គ្រោះជាតិឈ្នះនៅក្នុងឃុំសង្កាត់ជាង450និងគណៈបកខ្មែររួមជាតិឈ្នះឆ្នោតនៅក្នុងឃុំសង្កាត់ត្រឹមតែមួយប៉ុណ្ណោះ លោកសុខអេសានអ្នកនាំពាក្យគណៈបកកណ្ដាលបានសារតចំពោះលទ្ធផលបឋមនេះបើទោះបីជាលោកបញ្ជាក់ថាមានភាពលំអៀងតិចតួចបើធៀបនឹងតួលេខដែលគណៈបកទទួលបានក្រោយការរាប់សន្លឹកឆ្នោតព្រៀងៗចំណែកលោកស្រីមូសុខូអនុប្រធានគណៈបកប្រឆាំងវិញមិនទាន់យល់ស្របចំពោះលទ្ធផលបណ្ដោះអាសន្នដែលចេញដោយគូជបនេះទេព្រោះថាមកទល់ពេលនេះគណៈបកសង្គ្រោះជាតិនៅបន្តដាក់ពាក្យប្តឹងទៅគូជបជាបន្តបន្ទាប់ជាបណ្ដឹងសុំរាប់សន្លឹកឆ្នោតឡ
ដែលគណៈបញ្ញមួយមួយត្រូវទទួលបានកមិនតមានដែរដរាបណាការដោះស្រាយបណ្ដឹងរបស់គណៈបញ្ញយោបាយនៅមិនទាន់ចាប់សពគ្រប់ ពីមើលពីពាន់ប្រាំរយចិត្តសប្រាំបួនសំឡេងឈ្នះគណៈបកសង្គ្រោះជាតិដែលមានសំឡេងគាំទ្ររហូតដល់ពីពាន់ប្រាំមួយរយមួយពីសំឡេងខណៈដែលបកសម្បុកមុំសង្គមប្រជាធិបតេយ្យនៅរក្សាសំឡេងមួយរយប៉ែតសប្រាំពីរសំឡេងដដែលការកែតម្រូវនេះមានន័យថាតំណែងមេឃុំព្រៃផ្ដៅខេត្តតាកែវត្រូវបានទៅលើគណៈបកសង្គ្រោះជាតិវិញទន្ទឹមនឹងការកែតម្រូវនេះក៏ជបកបានបង្កើតក្រុមការងារចំនួន4តែមានអ្នកចូលរួមសរុប72នាក់ដើម្បីត្រួតពិន
ការពីថ្ងៃពុធម្សិលមិញលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានដឹកនាំមន្ត្រីជាន់ខ្ពស់ចុះទៅអគុណពលរដ្ឋដែលជាម្ចាស់ឆ្នោតនៅស្រុកស្អាងស្រុកកោះធំខេត្តកណ្ដាលលោកកឹមសុខាក៏ក្រុងនឹងចុះទៅអគុណពលរដ្ឋដោយផ្ទាល់នៅក្នុង 6 នៅថ្ងៃប្រហ័នេះក៏បានថ្លែងអំណរគុណដល់ពលរដ្ឋទូទាំងប្រទេសដែលនៅតែជឿជាក់នឹងបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី4នេះសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលទ្ធផលបឋមនៃការបោះឆ្នោតគឺបានបញ្ជាក់ច្បាស់ថាពលរដ្ឋកម្ពុជាភាគច្រើនឬលោកបំផុតគាំទ្រសន្តិភាពនិងការអភិវឌ្ឍក្រោមការដឹកនាំរបស់លោកធ្វើជានាយករដ្ឋមន្ត្រីចំណែកលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិ
ដែលមានការចោទប្រកាន់ថាជារឿងដែលចង់តែសោចបើតាមលោកអេងចាអៀងក៏ព្រោះតែនៅឃុំណាដែលមានពិធីទទួលអ្នកចោះចូល គឺគណៈបកប្រជាជនកម្ពុជានៅឃុំនោះបាត់សម្លេងឆ្នោតហើយបកសង្គ្រោះជាតិបែរជាការសម្លេងឆ្នោតទៅវិញលោកអេងចាអៀងលោកឧទាហរណ៍ដូចជាការមុនខុសស្នាបោះឆ្នោតនៅខេត្តបន្ទាយមានជ័យប្រព័ន្ធផ្សព្វផ្សាយជំរំទេវតាមួយថ្ងៃមួយថ្ងៃផ្សាយពីមនុស្សជំរំព្រះអាទិត្យចោះចោលជំរំទេវតាស្ទើរតែគ្រប់ឃុំតែលទ្ធផលគឺជំរំទេវតាបានបាត់សម្លេងឆ្នោតរាប់ម៉ឺនសម្លេងទៅវិញយ៉ាងណាក៏ដោយយោងតាមលិខិតណែនាំស្ដីព
ការបោះឆ្នោតឃុំសង្កាត់ដែលចុះហត្ថលេខាដោយលោកហ៊ុនសែនការពីថ្ងៃទី7មិថុនាបានបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជានៅតែជាគណៈបកដែលបន្តគ្រប់គ្រងដំណែងមេឃុំចៅសង្កាត់ជាង76%នៃផ្ទៃប្រទេសឬស្មើនឹង2%ខណៈដែលគណៈបកសង្គ្រោះជាតិទទួលបានអាសនៈមេឃុំចៅសង្កាត់ត្រឹមតែ36%ឬក៏1%តែប៉ុណ្ណោះផ្អែកតាមលទ្ធផលបឋមដែលចេញផ្សាយដោយកោជបោបានបង្ហាញថាបកប្រជាជនកម្ពុជាទទួលបានអាសនៈមេឃុំចៅសង្កាត
ហើយនឹងជាប់នៅអេរីយ៉ាបតការងារមួយចំនួនអាកប្បកិរិយារបស់មន្ត្រីយើងមួយចំនួនដើម្បីនឹងធ្វើយ៉ាងណាលើកទឹកចិត្តត្រីភិមមកគណៈសាស្ត្រទៅទៀតបាទអរគុណបាទសំណប់ដែលបានរៀបចំប្រសាសន៍លោកសុកអេសាន ការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំតំបន់អាស៊ីអាគ្នេយ៍សង្ឃឹមថាទោះជាបងនឹងរៀបចំការបោះឆ្នោតជាតិនៅឆ្នាំ2018ឲ្យរលូនដោយការបោះឆ្នោតឃុំសង្កាត់ដែលទើបតែបិទបញ្ចប់កាលពីពេលថ្មីៗស្ថាប័នអន្តរជាតិមួយនេះទទួលស្គាល់ថាការបោះឆ្នោតលើកនេះមានសណ្ដាប់ធ្នាប់ល្អមិនដូចលើកមុនឡើយអេងកំផុងរីកា នេះពេលនេះมันមានអ្នកបោះឆ្នោតណាបានអះអាងថាពួកគេត្រូវបានរៀបរៀងមិនឲ្យបោះឆ្នោតឡើយនេះបើតាមការគូបញ្ជារបស់អ្នកស្រីកាទីយ៉ាស៊ីរីស៊ីតំណាងរងប្រចាំតំបន់នៃការិយាល័យអង្គការសហប្រជាជាតិនៅទីក្រុងបាងកកក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី7ខែមិថុនាអ្នកស្រីកាទីយ៉ាក៏សម្គាល់ថាប្រជាជនកម្ពុជាបានសម្ដែងនឹងការពេញចិត្តជាទូទៅចំពោះដំណើរការបោះឆ្នោតបើទោះបីជានៅមុនការបោះឆ្នោតមានអំពើហិង្សាអន្តរាគ
ដែលបានចេញទៅបោះឆ្នោតក្នុងចំនួន 1.7% ចិត្តប្រាំពីរលានអ្នកក្នុងចំណោមអ្នកដែលមានឈ្មោះបោះឆ្នោតប្រាំពីរលានប្រមៃសែនអ្នកចំណែកចំនួនអ្នកសង្កេតការណ៍មកពីអង្គការសង្គមស៊ីវិលក៏ត្រូវបានគេដាក់ពង្រាយយ៉ាងច្រើនផងដែរតួជាគ្រប់យ៉ាងដំណើរការល្អយ៉ាងណាក៏ដោយការិយាល័យសិទ្ធិមនុស្សអះអាងថានៅតែទទួលបានរបាយការណ៍ជាច្រើននៅមុនការបោះឆ្នោតគឺថាមានអ្នកនយោបាយគណៈបកប្រឆាំងមួយចំនួនរងការគំរាមកំហែងនិង
ហើយអ្នកខ្លាំមើលការបោះឆ្នោតមួយចំនួនមកពីអង្គការសង្គមស៊ីវិលរងការបំផិតបំភ័យនិងការយាយីរំខានពាក់ព័ន្ធបញ្ហាសិទ្ធិមនុស្សវិញអ្នកស្រីកតិយាបានសង្កត់ធ្ងន់ថាដើម្បីការពារមិនឲ្យកើតមានជាថ្មីនៅអរិយាប័ត្រគម្រាមកំហែងនិងមុនពេលនៃការបោះឆ្នោតជាតិឆ្នាំ2018អញ្ញាធិការគួរតែបញ្ឈប់ការគម្រាមកំហែងខាងនយោបាយនិងការចាប់ខ្លួនមន្ត្រីអង្គការសង្គមស៊ីវិលនិងសមាជិកគណៈបកប្រឆាំងក្នុងនោះការដាល់លែងមន្ត្រី
នៅថ្ងៃសុក្រទី9មិថុនាស្អែកនេះតុលាការកំពូលនឹងបើកសវនកម្មការលើសំណុំរឿងលោកកឹមសុខដែលជាប់ចោលពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋអាចនិងបរិហាកិច្ចជាសាធារណៈប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីថ្ងៃទី11កុម្ភៈឆ្នាំ2017លោកជួងជូងីមេធាវីការពារឲ្យជន់ជាប់ចោលលោកកឹមសុខក៏ត្រូវបានតុលាការកំពូលអញ្ជើញឲ្យចូលរួមសវនកម្មដែលមានលោកខឹមប៉ុនជាប្រធានក្រុមប្រឹក្សាជំនុំជម្រះផងដែរដោយឡែកក្រុមម៉
ហ៊ុនសែនផ្ដល់អំណោយសរងមួយក្រមាមួយផងដែរគូរំលឹកថាគិតត្រឹមថ្ងៃទី30ឧសភាពលរដ្ឋរស់នៅអាគារបូឌីសសរុប4600បន្ទប់ឬស្មើនឹង90%នៃចំនួនសរុប490បន្ទប់បានចុះកិច្ចសន្យាលក់ទិញបន្ទប់ស្នាក់នៅទៅឲ្យក្រុមហ៊ុនជប៉ុនរួចហើយដោយឡែកក្រសួងបរិស្ថានបានគូបញ្ជាក់ថាការបង្កើតនៅក្រមបរិស្ថាននិងធនធានធម្មជាតិគឺដើម្បីរក្សាធនធានធម្មជាតិរបស់កម្ពុជាដើម្បីទុកឲ្យកូនចៅជំនាន់ក្រោយនៅក្នុងសិក្ខ
ជាតិកម្មករចំនួន16ដល់ចោលពីបាត់ញញយងឲ្យកម្មករមិនធ្វើការការពីរសៀលថ្ងៃទី2ដល់ថ្ងៃទី6មិថុនាពាក់ព័ន្ធទៅនឹងការស្នើសុំឈប់បន្ថែមសម្រាប់ទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ យើងផ្ដើមព័ត៌មានអន្តរជាតិចេញពីប្រទេសអង់គ្លេនៅថ្ងៃប្រហ័ស្ទី8មិថុនានេះមានពលរដ្ឋអង់គ្លេជាង40000នាក់បានចូលរួមបោះឆ្នោតសភាមុនការកំណត់បេក្ខជននាំមុខប្រគាក់ប្រកោលគ្នានៅក្នុងការបោះឆ្នោតនេះគឺលោកស្រីនាយករដ្ឋមន្ត្រីផតអាណាតថេរីសាមេមកពីគណៈបកអភិរក្សនិយមនិងលោកជេរីមេខូប៊ីនមកពីគណៈបកពលករវិធានការសន្តិសុខត្រូវបានរដ្ឋអំណាចពង្រឹងក្នុងកម្រិតខ្ពស់ដើម្បីប្រឈមទប់នឹងការវាយប្រហារភេរវកម្មជាយថា
ពិតជាមិនចៃដន់ទេដែលរដ្ឋអំណាចអង់គ្លេសបានពង្រឹងសន្តិសុខដល់កម្រិតកំពូលនៅក្នុងថ្ងៃបោះឆ្នោតថ្ងៃនេះមិនចៃដន់ព្រោះប្រទេសបានកំពុងបន្តថាត់ក្រោមការគម្រាមកំហែងរបស់អង្គការរដ្ឋអ៊ីស្លាមជានិច្ចគ្រាន់តែអំពើភេរវកម្មចំនួន 3ដងក្នុងរយៈពេលមិនដល់ 3 ខែចុងក្រោយនេះបានផ្ដាច់ជីវិតមនុស្សចំនួន 53នាក់សន្តិសុខដែលត្រូវបានរដ្ឋអំណាចពង្រឹងខ្លាំងជាងគេ គឺនៅក្នុងទីក្រុងឡុងនេះក៏រសាថាពលរដ្ឋអង់គ្លេសភាគច្រើនពិសេសអ្នករស់នៅក្នុងទីក្រុងឡុងហាក់បន្តតក់ស្លុតនិងមិនទាន់បាត់ភ័យខ្លាចលើអំពើភេរវកម្មកាលពីថ្ងៃទី3មិថុនាកន្លងទៅដែលបានបណ្តាលឲ្យស្លាប់មនុស្ស 8នាក់និងរបួស 48នាក់
សូមជម្រាបជូនថាអ្នកដែលបានកោះអំមានការរៀបចំបោះឆ្នោតសភាមុនអាណត្តិដល់ទៅ៣ឆ្នាំពេលនេះគឺលោកស្រីនាយករដ្ឋមន្ត្រីផតអាណត្តិទេរេសាមេលោកស្រីមេបានចូលជំនួសកន្លែងលោកដាវីកំរ៉ុនក្រោយពេលលោកកំរ៉ុនលាចុះពីតំណែងដោយសារតែពលរដ្ឋអង់គ្លេសបានបោះឆ្នោតឲ្យអង់គ្លេសដកខ្លួនចេញពីសហភាពអឺរ៉ុបដែលហៅថាប្រេស៊ីត តាមពិតទៅលោកស្រីមេមិនចាំបាច់ខកមានការបោះឆ្នោតទេព្រោះគណៈបកអភិរិយនិយមរបស់លោកស្រីមានសម្លេងភាគច្រើននៅក្នុងសភាដល់ទៅ17សម្លេងតែសម្រាប់លោកស្រីមេលើស ការដែលលោកស្រីមេចង់បានសម្លេងភាគច្រើនលើសលប់នៅក្នុងសភាគឺងាយស្រួលចរចាជាមួយសហភាពអឺរ៉ុបដើម្បីទទួលបានកិច្ចព្រមព្រៀងល្អៗឲ្យប្រទេសអង់គ្លេសតែជាដំបូងលោកស្រីមេត្រូវយកឈ្នះលើលោកជេរេមីកុកមីនបេក្ខជនមកពីគណៈបកប្រឆាំងគឺបកពលកជាមុនសិន លទ្ធផលស្ទង់មតិចុងក្រោយដឹងថាលោកស្រីមេនៅតែនាំមុខគេនៅក្នុងការបោះឆ្នោតនេះតែគម្លាតរវាងលោកស្រីនិងលោកកុកប៊ីនបានថយចុះខ្លាំងពី20%មកនៅចន្លោះពី4ទៅ10%ប៉ុណ្ណោះការហក់ស្ទុះឡើងរបស់លោកកុកប៊ីនក៏ដោយសារតែមានការវាយប្រហារភារកម្មជាបន្តបន្ទាប់ លោកកុកប៊ីនមិនញញើតនឹងដំណាងសម្លេងដាក់លោកស្រីមេពីការមិនយកចិត្តទុកដាក់លើសន្តិសុខរបស់ប្រជាជនអង់គ្លេសនិងចោទលោកស្រីមេពីបទបានលុបចោលការងារប៉ូលីសចំនួន2ម៉ឺនការងារក្នុងពេលដែលលោកស្រីកាន់តំណែងរដ្ឋមន្ត្រីមហាផ្ទៃពីឆ្នាំ2010ដល់ឆ្នាំ2016នៅក្នុងព្រឹត្តិការណ៍ដែលគេទន្ទឹងរង់ចាំជាយូរមកហើយអតីតមេដឹកនាំប៉ូលីសហព័ន្ធអាមេរិក SBI លោកជេមខូមីត្រូវចូលខ្លួនទៅបំភ្លឺនៅថ្ងៃប្រហោះនេះនីយកណៈកម្មាធិការស៊ើបអង្កេតសម្ងាត់របស់ព្រឹទ្ធសភាអាមេរិកនៅក្នុងការសួរដេញដោលដែលនឹងចាក់ផ្សាយបន្តផ្ទាល់នៅលើទូរទស្សន៍អាមេរិកកាំងចំនួន3លោកជេមខូមីដែលត្រូវប្រធានាធិបតីដូណាល់ត្រាំដកហូតចេញពីមុខតំណែងកាលពីដើមខែឧសភានិងចូលខ្លួនទៅបំភ្លឺនៅមុខព្រឹទ្ធសភាដែលចង់ដឹងថាតើលោកដូណាល់ត្រាំ បានរៀបរៀងដំណើរការរបស់ នៅថ្ងៃប្រហោះនេះកូរ៉េខាងជើងបានបន្តផ្គើនសហគមន៍អន្តរជាតិដោយបានធ្វើការបាញ់សារល្បងគ្រាប់មីស៊ីលជាថ្មីមានគ្រាប់មីស៊ីលបាញ់បានចម្ងាយជិតជាច្រើនគ្រាប់ត្រូវបានបាញ់ចេញពីឆ្នេរសមុទ្រនិងបានធ្លាក់ទៅក្នុងសមុទ្រជប៉ុនក៏ដូចជាសັບដងជប៉ុនតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសបានថ្លែងថាជប៉ុនមិនអាចអនុគ្រោះឲ្យមានការបង្ករឿងបែបនេះទេហើយទទួលស្គាល់ថាការបាញ់សារល្បងមីស៊ីលរបស់កូរ៉េខាងជើងលើ
ដែលបញ្ជាក់ពីអតសញ្ញាណនិងចំនួនគ្រាប់មីស៊ីលពិតប្រាកដដែលកំពុងជើងបានបាញ់ជាថ្មីនៅថ្ងៃនេះទេតែអ្វីដែលគេដឹងគ្រាប់មីស៊ីលជាច្រើនគ្រាប់ត្រូវបានកំពុងជើងបាញ់ចេញពីកំពង់ផែវុនសានដែលបែរមុខចំប្រទេសជប៉ុននិងដែលសេនាធិការដ្ឋាននៃកងទ័ពគ្រឿងត្បូងបានប្រាប់ឲ្យដឹងថាគ្រាប់មីស៊ីលទាំងនោះបានធ្លាក់ចូលក្នុងសមុទ្រជប៉ុនបន្ទាប់ពីហោះបានចម្ងាយ 200 กิโลเมตรหนึ่งขนงกัมพูชาปีกิโลเมตรมาอย่างเตี้ยกรอบมิสซิลทางลูกตะบานบันเจงปีเนียเวียหรือมุ้ยก็ปีเนียเวียมุ้ยตึกนั่งได้กูได้ระบบกรอบมิสซิลทางลูกสำหรับเวียประหาเลื่อนเนียเวียกี่อันยี่บานท่ากะได้กลุ่มจึงบานทั่วกะบังสารบองกรอบมิสซิลประเภทนี้คือจิตสาพรมเวียนมุ้ยได้ระบบกรองจุงยางจังบรรจุนตะการที่กรองวอชิงตันការហ៊ានអះអាងយ៉ាងដូចនេះក៏ដោយសារថាការបាញ់គ្រាប់មីស៊ីលប្រភេទនេះបានធ្វើឡើងមួយថ្ងៃក្រោយពីនាវាចម្បាំងពីរគ្រឿងរបស់អាមេរិកទើបបានចាក់ចេញពីតំបន់នោះតាមអ្នកនាំពាក្យរបស់សេនាធិការដ្ឋានគ្រឿងត្បូងការសារល្បងគ្រាប់មីស៊ីលប្រភេទនេះហាក់មិនបានរំលោភលើសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខទេព្រោះសេចក្តីសម្រេចចិត្តបានហាមតែការសារល្បងគ្រាប់មីស៊ីលអន្តរជាតិប៉ុណ្ណោះ
យ៉ាងណាក៏ដោយក្រុមអ្នកវិភាគនៅក្នុងត្បូងបានយល់ឃើញថាការដែលរបបក្រុងឈូងយ៉ាងបន្តបាញ់សាររបងក្របមីស៊ីលគ្រប់បែបនិងបាញ់ញឹកញាប់សឹងរាល់សប្តាហ៍ពេលនេះគឺក្នុងបំណងទទួលបានកិច្ចចរចានាពេលខាងមុខពិសេសកិច្ចចរចាជាមួយក្រុងត្បូងដែលលោកប្រធានាធិបតីថ្មីមុនចៃអ៊ីនចង់បាននិងជាមួយអាមេរិកដែលលោកដូណាល់ត្រាំធ្លាប់បានលើកឡើងនាពេលថ្មីៗកន្លងទៅ ដោយឡែកនឹងក៏ដូចជាសម្មួយដងជប៉ុនតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសលោកហ្វីមីញ៉ូអគីស៊ីដាបានថ្លែងថាជប៉ុននឹងមិនអាចអនុគ្រោះឲ្យមានការបង្ករឿងរបៀបនេះនឹងទទួលស្គាល់ថាទង្វើរបស់គ្រឿងជើងលើកនេះមិនបានផ្ដល់ផលវិបាកភ្លាមៗដល់សន្តិសុខរបស់ជប៉ុនឡើយ វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនឹងបានស្ដាប់នាទីភ្ញៀវប្រចាំថ្ងៃថ្ងៃនេះលោកសុផលបានធ្វើបទសម្ភាសន៍ជាមួយលោកសៅសុភីបានបញ្ជាក់ថាសេចក្តីព្រៀងក្រមបរិស្ថាននិងអាចរួចរាល់ក្នុងរង្វង់ឆ្នាំនេះហើយឆ្លងទៅនីតិវិធីបន្តក្រោយមកគឺជាលេខទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដល់ជាមួយហាយើងនឹងផ្ដោតទៅលើការឆ្លើយបំភ្លឺរបស់អតីតមេដឹកនាំ SBI លោកជាខមីនៅគណៈកម្មការសិទ្ធិអង្គការសំងាត់របស់ព្រឹទ្ធសភាបន្ទាប់មកទៀតគឺជានីតិវត្តយុការរបស់អឹមលវិនរៀបការអំពីអ្នករួមនៅក្នុងអាធិបតីផ្ដើមរឿងអីវ៉ាន់ចេញដោយរីករាយតែមានការអាឡ័យស្ទាក់ចាស់ចុងក្រោយបង្អស់លោកអ្នកនៅបានស្ដាប់នីតិខ្ញុំនិយាយពីភាសារបស់ហេសំបត្តិដែលអត្ថាធិប្បាយអំពីប្រទេសស្វីសការចុចឡែកលើ Facebook អាចជាបណ្ដឹងភ្ញៀវប្រចាំថ្ងៃ กระทรวงปริธานรวมนึงสถาบันแปะปอนดอเตียดมีนกาโจร่วมปีกรมแหลชบับในปิงมวยไทยประหอนี้บานเลือกยกสิกได้เปลี่ยนฉบับกรอมปริธานนึงทนทีนทอมจีดมกจะเจพิพิษาคณีตามระยะสิกาสลาธนาจีดเลือกตีบุญขณะได้สิกได้เปลี่ยนนี้บานมีนกาพิพิษาคณีตามรูปเพียบโตโต้อรยะเปย์ปรำใบเลือกบุคคลลูกสายสุเพียบแนะนำเปียกระทรวงปริธานเลือกล้างทาสิกได้เปลี่ยนกรอมปริธานนี้สำคัญนะขนงกาโยกเตอร์อนุวัตใบตุลุ่มตุลี นั่งอายรุ่ยรัวสิกได้เปลี่ยนนี้เนื้อจ้องชนามปีปอดดับปีนี้ต่อแต่นี้คือจิตบัตรสมเพียรเวียงยมสุภาชิมวยโลกสายสุเพียรสมอันเชิงสระจิมเดียบสู้ไอ้ดำสายสุเพียบันบัตรสมเป็นส่วนโลกสุภาอ๋อคุณได้ไอ้ดำอนุญาตเอาบัตรชุบารังอันตรายจีเอฟอีบานเพื่อบัตรสมเพียรตามระยะสายตุลทรัพย์ในไงนี่บัตรสมอคุณบัตรสมเชิงมา ในไงประหอนี่กระทรวงปริธานหนึ่งกรมเมธีวีวิษณุบานบางสิกาสลาปิกรุยบอลถนัดเชิดเลือกติบุญสไดปีสิกไดเปลียงกรอมปริธานหนึ่งทนทิ้นทอมเชิดในปริจีนาจักกัมพูชีบัดตามดังสิกไดเปลียงกรอมปริธานนี้บานฉลองกัดกาจุเจคเนียจิจารเลือกมหาย ប៉ុន្តែមុននឹងខ្ញុំជម្រាបសួរឯកឧត្តមពីលទ្ធផលនៃការពិភាក្សាគ្នានៅថ្ងៃនេះតើមានការវិវត្តដល់ដំណាក់កាលណានោះខ្ញុំចង់ឲ្យឯកឧត្តមបង្ហាញជាបឋមថាអ្វីទៅជាក្រមបរិស្ថាននោះបាទបាទសូមជម្រាបអញ្ចឹងថាក្រសួងបរិស្ថានយើងបានគោលការណ៍ពីរាជរដ្ឋាភិបាលនៅក្នុងការដឹកនាំនិងសម្របសម្រួលរៀបចំចងក្រងក៏ដូចជាតាក់តែងក្រមបរិស្ថាននេះឡើងគឺក្នុងន័យមួយគឺយើងរៀបចំជាក្របខណ្ឌច្បាប់សម្រាប់វិស័យបរ
vị thi từ đôi chia smart cách và được nhất về chui sầm rùi từ đó nè ăn một quả bắp kẹp phần nâng cà nghe cục cường phải than nâng thuần thiện thòm chiết nhưng chẳng bàn đây tha smart cách đại vừa cà nghe kẹp phần nâng bảy hà cùng phố phải than đại kẹp phần nâng bảy hà sầm nào rừng riu bảy hà sầm nào cù thân bảy hà rùng khan bao sầm lê cái đây rồi có bảy hà bảy hà cả đấy nâng từ mà bay nâng có quát dương hai thầm miên chia bà nhát chắc bác lo chẳng tế từ nẹ ạc nó vọt chắc bác nẹ cục rộng bạc thả năng từ nghề xô nông ca cục rộng thấy tầm tầm năng dương ạc nó vọt chắc bác chẳng phu nẹ đại cục rất là mơ
ពីពីរជាពន្ធទៅនឹងធនធានធម្មជាតិនេះគឺវាទលេងបាទបាទធនធានធម្មជាតិនេះគឺយើងមានព្រៃឈើផងយើងមានជលផលផងយើងមានយើងហៅថាជាលក្ខណៈបេតិកភណ្ឌនៅក្នុងតំបន់កាពីផងយើងមានសហគមន៍ជំនឿជាតិដើមគេតិចសហគមន៍មូលដ្ឋានក៏ដូចអីក៏ដូចនៅក្នុងតំបន់កាពីវាមានសម្បត្តិផងវាមានឆ្នេរផងបាទអញ្ចឹងវាការងារនេះធនធានធម្មជាតិនេះវាទលេងមែនតើអញ្ចឹងវាអាចមានក្រសួង ស្ថាប័នពាក់ព័ន្ធច្រើនណាស់ដែលមានសមត្ថកិច្ចនៅក្នុងការគ្រប់គ្រងឯទី2ក៏ដូចជាអនុវត្តច្បាប់នៅពេលដែលមានបញ្ហាល្មើសនៅក្នុងវិស័យឬក៏នៅក្នុងផ្នែកមួយមួយអញ្ចឹងក្រុមបកថានេះគឺជួយសម្រួលដល់ការគ្រប់គ្រងក៏ដូចជាទៅដល់អ្នកអនុវត្តច្បាប់នៅពេលដែលអនុវត្តជាក់ស្ដែងទៅលើបញ្ហាដូចជាបទល្មើសហើយផ្សេងៗបាទ ដោយឡែកការជជែកគ្នាលើសេចក្តីព្រៀងក្រុមបរិស្ថាននៅថ្ងៃនេះទទួលបានលទ្ធផលនិងការវិវត្តទៅមុខយ៉ាងណាដែរដោយសារតែកិច្ចការនេះឃើញថាបានឆ្លងកាត់ការជជែកពិភាក្សាគ្នានឹងដូចជា8លើកមកហើយមិនចឹងឯងអំបាទ បាទនេះគឺជាយើងហៅថាសិក្ខាសាលាពិគ្រោះយោបល់ថ្នាក់ជាតិលើកទី4បាទនៅថ្ងៃនេះបានធ្វើសិក្ខាសាលាថ្នាក់ជាតិនេះ3លើកមកហើយបាទក៏ប៉ុន្តែចន្លោះសិក្ខាសាលាថ្នាក់ជាតិនីមួយៗនឹងយើងក៏បានប្រជុំវិភាក្សាពិគ្រោះយោបល់ក្នុងរង្វង់អ្នកបច្ចេកទេសក្នុងរង្វង់ក្រុមការងារអន្តរក្រសួងបច្ចេកទេសនិងបិជ្រាមលើកច្រើនផ្សារហើយថ្ងៃនេះគឺយើងលើកយកកំណែទី8ដ្រាហ្វទេយកមកដាក់ ហើយពិភាក្សានៅក្នុងសិក្ខាសាលាពិគ្រោះយោបល់ផ្នែកជំនឿវេទិកាមួយពិសេសសម្រាប់យើងហៅថាសហគមន៍អ្នកច្បាប់ដោយសារថ្ងៃនេះគឺយើងផ្ដោតធំទៅលើចៅក្រមទៅលើមេធាវីទៅលើរាជអាជ្ញាបាទចូលនៅក្នុងសិក្ខាសាលានេះដើម្បីផ្ដល់ជាមតិយោបល់ក៏ដូចជាផ្ដល់ជាធៀបចូលប្រធានទៀតពាក់ព័ន្ធទៅនឹងគោលការណ៍ច្បាប់ពាក់ព័ន្ធទៅនឹងបញ្ហាទូទាត់បាទអញ្ចឹងគឺយើងចង់បានធៀបចូលក៏ដូចជាមតិយោបល់ពីសហគមន៍អ
ក្រមនេះគឺជាក្រមបឋាននឹងធនធានធម្មជាតិនិងសុខភាពសត្វព្រៃនេះឯងដំ ក្រុមនេះគឺជាក្រុមបឋាននឹងធនធានធម្មជាតិមួយដែលលើកដំបូងសម្រាប់កម្ពុជាហើយក៏ប្រើជាលើកដំបូងសម្រាប់បណ្ដាប្រទេសនៅក្នុងអាស៊ានអញ្ចឹងគឺពិតជាមានការលំបាកនៅក្នុងការរៀបចំតែងយើងធ្វើគឺមិនតែចាប់ដើមក្នុងរង្វង់ចំឆ្នាំ2014ដល់ឆ្នាំ2015មកបាទរហូតមកទល់ពេលនេះក៏ប៉ុន្តែអ្វីដែលយើងចង់បានគឺយើងចង់បានឲ្យយើងហៅថាឆាប់ ចប់បាទកិច្ចការពេលហើយយើងសង្ឃឹមថាលើកដួនរបស់យើងនឹងលឿនតទៅមុខទៀតហើយយើងអរគុណណាស់ដែលក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់បានចូលរួមយ៉ាងយកចិត្តទុកដាក់ហើយផ្ដល់ជាមតិយោបល់ផ្ដល់ជាធិជោសំខាន់ៗហើយយើងក៏មានជំនាញការអន្តរជាតិនិងជាតិរបស់យើងនេះក៏ជួយយ៉ាងសស្រាក់សស្រាំពីដៃគូរបស់យើងដូចជា ยูเอสเอไอดีระบบสารอันเบรคก็โดยเชี่ยวทางจีนปนมาใช้กาอียูบ้านจังคือยืมเงินจะบัดจะโจลในมาเตยบอลก็โดยเชี่ยวทำไมไม่ทันเพียงตามใบกายสมรู้กายลำอเสกใดเปลี่ยนให้อายคลายใบเชี่ยวเสกใดเปลี่ยนหรือก็กลุ่มนายที่สมบูรณ์ในยันนะตามใบยืมสตอในเตยวิธีตึงเกิดมาบ้านปัจจัยมีนกลมโรงฉบับหลอดที่ทาในโครงการเงี้ยนึงบรรจบการพิพิษาโรคทิดโจลหรือกรมปริธานนี้ในปีนาไอฉบับหลอดที่บ้าน ยืมมันเป็นคือยืมจำบานชับเอ้ยขยมมันตอนเทียนทาในเพื่อนาปฏิบัติได้กับคนตาไปเจอไอ้ในขนมกบวงชามนี้บ่าได้ยืมมันรุ่งกิจการในอัดบานเลื่อนอัดบานชับดังใบยืมฉลองตือขณะรำไรไอ้ที่ปีในเพื่อนได้ขณะรำไรลูกไอ้ที่ยืมฉลองในเพื่อนที่ในรอดที่ยืมยันที่คือยืมสังคมทางในขนมกบวงชามนี้ไอ้ครอมนี้ไอ้รวยร้อนให้ยืมฉลอง
បាទនិយាយពីសារៈសំខាន់ការដែលកម្ពុជាមានក្រមបរិស្ថានមួយសម្រាប់អនុវត្តនិងគោរពទាំងអស់គ្នាដោយការពីព្រឹកមិញអៃដាមរដ្ឋមន្ត្រីក្រសួងបរិស្ថានសាយសំអាលបានលើកឡើងថាការបង្កើតក្រមបរិស្ថានគឺជាឱកាសមាសដើម្បីការពារធនធានធម្មជាតិតើអ្វីទៅជាឱកាសមាសនោះអៃដាមអាចពន្យល់លើចំណុចនេះខ្លះបានទេបាទ ក៏នៅមានច្រើនបាទដូច្នេះគឺយើងនៅមានឱកាសនៅក្នុងការបន្តខិតខំរៀបចំយន្តការក៏ដូចជាក្របខណ្ឌច្បាប់សម្រាប់ការគ្រប់គ្រងក៏ដូចជាអនុវត្តច្បាប់ធ្វើយ៉ាងណាដើម្បីធានាយើងហៅថានិរន្តរភាពបរិស្ថានក៏ដូចជាធនធានធម្មជាតិរបស់យើងសម្រាប់មនុស្សជំនាន់នេះក៏ដូចជាមនុស្សជំនាន់ក្រោយ លោកបានលើកថាអ្វីដែលសំខាន់នោះគឺបើយើងគ្រប់គ្រងបរិស្ថាននិងធនធានធម្មជាតិក៏ដូចជាប្រតិកម្មវប្បធម៌របស់យើងបានល្អប្រសើរនោះហើយគឺយើងឆ្លើយតបទៅនឹងសេចក្តីត្រូវការក៏ដូចជាតម្រូវការរបស់សង្គមជាតិយើងហើយជាពិសេសគឺប្រជាពលរដ្ឋយើងដែលលោកអាចរស់នៅក្នុងសុខសន្តិភាព ក៏ដូចជាលោកលើកឡើងថាសុភមង្គលបាទនៅក្នុងជីវិតរបស់លោកបាទបាទជាទូទៅវិស័យបរិស្ថានកម្ពុជាកន្លងមកក៏ដូចជាបច្ចុប្បន្នដែរគឺមានច្បាប់ស្តីពីការការពារនិងគ្រប់គ្រងធនធានធម្មជាតិរួចហើយតែច្បាប់នេះវាមិនគ្របដណ្ដប់គ្រប់ជ្រុងជ្រោយនៃវិស័យបរិស្ថានកម្ពុជាដែលមានវិសាលភាពទូលំទូលាយដូចជាការគ្រប់គ្រងវិស័យព្រៃឈើជលផលឬក៏ការបរបាញ់សត្វអីជាដើមនឹងបាទឯដំសៅ នៅពេលក្រមបរិស្ថាននេះចេញតើវានឹងធានានៅការគ្របដណ្ដប់ទាំងស្រុងលើវិស័យបរិស្ថានកម្ពុជាទាំងអស់នេះទេបាទ បាទនេះហើយគឺជាគោលបំណងក៏ដូចជាអ្វីដែលយើងបាននឹងកំពុងខិតខំធ្វើព្រៀងក្រុមបរិស្ថាននេះឡើងហើយយើងសង្ឃឹមថាក្រុមបរិស្ថាននេះនឹងក្លាយទៅជាយើងហៅថាឧបករណ៍ច្បាប់មួយដែលមានវិសាលភាពគ្រប់គ្រងទៅលើវិស័យបរិស្ថាននិងធនធានធម្មជាតិហើយចែងលំអិតអំពីសមត្ថកិច្ចសម្រាប់ក្រសួងស្ថាប័នក៏ដូចជាអ្នកពាក់ព័ន្ធហើយទន្ទឹមនឹងនោះ យើងហៅថាបញ្ញត្តិច្បាប់លម្អិតនេះក៏វាជួយសម្រួលទៅដល់អ្នកគ្រប់គ្រងក៏ដូចជាអ្នកអនុវត្តច្បាប់ដើម្បីធានាការការពារនិងអភិរក្សធនធានធម្មជាតិហើយនិងគាំពារបរិស្ថានបាទ បាទមួយចំណុចទៀតអាយដាមអាចបញ្ជាក់បានទេថាបើនិយាយពីក្រមបរិស្ថានតែងមានជាគោលការណ៍តើគោលការណ៍សំខាន់ៗនោះមានអ្វីខ្លះទៅអាយដាម គោលការណ៍សំខាន់ៗនេះគឺមានប្រមាណជាជាង10កន្ថៃនេះបាទអាហ្នឹងគឺ11នេះបាទតែសំខាន់នោះគឺវាមានកន្ថៃសំខាន់ៗបាទដែលពាក់ព័ន្ធទៅនឹងការវាយតម្លៃការធ្វើតាមដានបរិស្ថានជាពិសេសយើងហៅថា EIS មួយទៀតពាក់ព័ន្ធទៅនឹងការគ្រប់គ្រងបរិស្ថាននិងយន្តការនិរន្តរភាពនេះបញ្ហាប្រែប្រួលអាកាសធាតុពាក់ព័ន្ធទៅនឹងការយើងហៅថាប្រើប្រាស់ ធនធានធម្មជាតិក៏ដូចជាការផលិតនិងប្រើប្រាស់ដោយនិរន្តរភាពហើយមួយទៀតគឺការគ្រប់គ្រងធនធានធម្មជាតិដោយនិរន្តរភាពដែលសំខាន់គឺយើងផ្ដោតទៅលើការគ្រប់គ្រងអភិរក្សជីវៈចម្រុះបាទហើយមួយទៀតគឺយើងផ្ដោតទៅលើការនៃអភិរក្សនិងគ្រប់គ្រងបេតិកភណ្ឌវប្បធម៌របស់យើងគួរនៅក្នុងតំបន់ការពារធម្មជាតិតំបន់អភិរក្ស របស់យើងនេះគឺសម្បូរទៅដោយសម្បត្តិបេតិកភណ្ឌវប្បធម៌ដែលជាផ្នែកមួយដ៏សំខាន់សម្រាប់យើងហៅថាការរស់នៅក៏ដូចជាការជំរុញឲ្យមានសង្គមសេដ្ឋកិច្ចដែរសម្រាប់សហគមន៍មូលដ្ឋានបាទក៏ដូចជាអាជ្ញាធរមូលដ្ឋានតាមរយៈជំរុញឲ្យទេសចរធម្មជាតិទេសចរវប្បធម៌ហ្នឹងបាទហើយសំខាន់មួយធំមួយទៀតអានោះគឺពាក់ព័ន្ធទៅនឹងការគ្រប់គ្រងសំណល់និងបំពុលដែលនៅក្នុងហ្នឹងវាដូចយើងជាសាភ័យសំណល់និងបញ្ហាបំពុលនេះពាក់
ដោយអស់ពេលជាថ្មីម្ដងទៀតខ្ញុំសូមអរគុណឯកឧត្តមសៅសុភីអ្នកនាំពាក្យក្រសួងបរិស្ថានដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់បទសម្ភាសន៍ដល់វិទ្យុ RFI យើងខ្ញុំសូមអរគុណនិងសូមជម្រាបលាឯកឧត្តមបាទសូមអរគុណលោកសុផលសូមជម្រាបលាបាទ
កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកេមប្រូប៊ីយោទិកជាផលិតផលពេទ្យពេអឹមនិងខនហ្វីរ៉ែលដែលចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត
ក្រុមត្រួតដល់ភ្នាក់ងារនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS និងសហគមន៍សេរីរៀងខ្មែរលោកបណ្ដាសេរីរៀងផ្លែឈើស្រស់ស្អាតដែលគ្មានជាតិគីមីពុលសូមតេតងលេខទូរស័ព្ទ0773២កែសប្រាំបួនប្រាំបួនរយហកសបីឬ0១២៣០១២៣៣៤ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាទីព្រឹត្តិការណ៍អន្តរជាតិរបស់យើងនៅរាត្រីនេះនឹងផ្ដោតទៅលើការឆ្លើយបំភ្លឺរបស់អតីតមេដឹកនាំ SBI លោកជេមខូមីនៅគណៈកម្មការស៊ើបអង្កេតសម្ងាត់របស់ព្រឹទ្ធសភាដោយមានអន្តរាគមន៍ពីឈឿនបុផា បុផាការសាក់សួរលោកជេមខូមីនឹងធ្វើឡើងបន្ទាប់ពីលោកត្រូវបានប្រធានាធិបតីដូណាល់ត្រាំដកចេញពីតំណែងនៅដើមខែឧសភាសវនាការរបស់លោកជេមខូមីនឹងប្រព្រឹត្តទៅនៅយុគនេះនៅព្រឹទ្ធសភាអាមេរិកគេដឹងដែរទេបុផាតើលោកជេមខូមីនឹងនិយាយអ្វីប្រាប់គណៈកម្មការព្រឹទ្ធសភាអាមេរិកចាដំបូងខ្ញុំសូមជម្រាបសួរសុភ័ក្រសវនាការជាផ្លូវការក៏ថានឹងចាប់ផ្ដើមនៅយុគថ្ងៃប្រហោះមានពិតក៏ប៉ុន្តែគេបានដឹងរួចហើយពីខ្លឹ
ជារួមលោកជែមស៍ខូមីបានសរសេរថានៅក្នុងរយៈពេលតែ4ខែគឺលោកបានជួបលោកដូណាល់ត្រាំដល់ទៅ9ដងដោយជួបទល់មុខចំនួន3ដងហើយនឹង6ដងទៀតគឺជួបនាយកតាមទូរស័ព្ទលោកខូមីគឺបានប្រៀបធៀបទៅនឹងអាណត្តិ8ឆ្នាំរបស់លោកអូម៉ាដែលលោកគឺថាបានជួបផ្ទាល់លោកអូម៉ាទល់មុខនោះគឺតែពីលើគាត់និងមិនដែលបាននិយាយតាមទូរស័ព្ទច្រើនដងជាមួយនឹងលោកអូម៉ាដោយលោកបាននិយាយជាមួយនឹងលោកដូណាល់ត្រាំនោះទេនិយាយពីខ្លឹមសារនៃច
ទីនេះទៅដីគឺនៅមួយថ្ងៃក្រោយលោកមៃឃលហ្វ្លីនដែលបានបង្ខំចិត្តលាចេញពីតំណែងដោយសារតែរឿងអាស្រ័យនឹងមានជាប់ទាក់ទងទៅនឹងរុស្ស៊ីតាមសំណេររបស់ខមីគឺថាលោកដូណាល់ត្រាំបានខាត់ទុកលោកខមីតែម្នាក់ឯងនៅក្នុងបន្ទប់នឹងបានប្រាប់ឲ្យគេគ្រប់គ្នាចេញពីបន្ទប់ប្រជុំប្រធាននៃទៅដីនៅពេលមានគ្នាតែពីរនាក់នោះគឺថាជាមួយលោកខមីគឺថាលោកដូណាល់ត្រាំបាននិយាយថាលោកសង្ឃឹមថាលោកខមីនឹងបោះបង់ចោលន
ตามโลกของมีกุธาโลกโดนัลด์ทรัมป์บ้านในเยจมวยโลกมาดองจะพีดองท่าตาโลกนั่งจังในทัวร์จีประเทศเอฟบีไอได้รู้เต้บรรทบมอคือโลกบ้านเยธาโลกจังบ้านในเพียบสมัสมะปีโลกเจมส์คอมีหากได้ตัวตัวบังพอดกุธาโลกแคมีบ้านชลอยตอบตัวเวนท่าโลกโดนัลด์ทรัมป์หนึ่งบ้านเพียบสมัสตรองปีโลกอสเปียขนมเนียมจีประเทศนี้ทำได้โลกโดนัลด์ทรัมป์มีสิทธิ์บันดังหรือก่อตั้งตั้งเมดักน้อมระบอบโปลีเอสบีไอจังกรณ์ตัดเตรียมตีเอาประเทศเอสบีไอสมัสตรองสมัสมะ
ចង់ស្គាល់បញ្ហារបស់ពិភពលោកឲ្យកាន់តែច្បាស់ស្ដាប់វិទ្យុបរាំង RFI បត់យូហ្គា
ក្រោយពីបានសម្រេចចិត្តលក់ផ្ទះឲ្យក្រុមហ៊ុនជប៉ុនពលរដ្ឋបានផ្ដើមរើអីវ៉ាន់ចេញពីផ្ទះចាស់ក្នុងអាគារបូឌីងដើម្បីទៅរស់នៅកន្លែងថ្មីពលរដ្ឋខ្លះបានទិញផ្ទះថ្មីនៅក្នុងរាជធានីភ្នំពេញខ្លះនៅជាក្រុងជិតឆ្ងាយតាមលទ្ធភាពអ្នករស់នៅក្នុងអាគារបូឌីងដែលបន្សល់ពីសម័យសង្គមរាជនិយមមកនោះមានក្តីរីករាយជាមួយនឹងសំណងទទួលបានតែអ្នកខ្លះនៅមានក្តីអាល័យនឹងផ្ទះចាស់ដែលធ្លាប់រស់នៅ
ប្រកាសជាប្រជាពលរដ្ឋម្នាក់ដែលរស់នៅក្នុងអាគារបូឌីងហើយពេលនេះគាត់កំពុងតែរើអីវ៉ាន់ចេញពីអាគារចាស់ដែលទ្រុឌទ្រោមទៅរស់នៅកន្លែងផ្សេងបន្ទាប់ពីគាត់បានយល់ព្រមលុះផ្ទះរបស់គាត់ទៅឲ្យក្រុមហ៊ុនជប៉ុនតាមរយៈក្រសួងដែនដីនគររូបនីយកម្មនិងសំណង់នោះគាត់បានលីអីវ៉ាន់ដាក់នៅលើស្មាមួយកេះធំហើយចុះកម្មចំណារអាគារបូឌីងពីបន្ទប់របស់គាត់នៅជាន់ទី2មកក្រោមមកដាក់នៅលើរថយន្តហើយដឹកទៅកន្ល
ខ្ញុំសូមអញ្ជើញអស់អញ្ជើញប្រមាណថ្ងៃហើយខ្ញុំសូមសូមអញ្ជើញខ្ញុំថាពីបីថ្ងៃមកហើយដែលជាប្រវត្តិរស់នៅក្នុងអាគារប៊ុនឌីងបានរឿយបានចេញពីលំនៅឋានរបស់គាត់បន្តពីពួកគាត់បានសម្រេចចិត្តលុបផ្ទះទៅឲ្យក្រុមហ៊ុនអារាកាវ៉ាអារាកាវ៉ាដែលជាក្រុមហ៊ុនអាអង្គថាជាក្រុមហ៊ុនជប៉ុននោះបានទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលកម្ពុជានៅក្នុងអាគារដែលចាស់ទ្រុឌទ្រោមសល់ពីសម័យសង្គមរាជ
ទុកដាក់អីវ៉ាន់របស់ខ្លួននៅក្នុងកេះក្នុងឡាំងនៅក្នុងវ៉ាលីហើយនាំគ្នាជញ្ជូនចុះមកក្រោមដឹកទៅលំនៅឋានថ្មីរបស់ពួកគាត់ នៅតាមផ្លូវបរតបានឡើងចុះជញ្ជូនអីវ៉ាន់យ៉ាងមមាញឹកហើយបទូបីជាពួកគាត់ហត់នឿយយ៉ាងណាក៏ដោយក៏ពួកគាត់បានឆ្លើយទៅនឹងសំណួររបស់ខ្ញុំយ៉ាងរីករាយមិនចាជញ្ជូនអីវ៉ាន់ចេញពីអាគីបូឌីងចូលចិត្តផងអ្នកសម្ដាប់ផងយាយចាដំណោះអីជាងគេនៅបូឌីងនិយាយទៅយើងស្បនៅតាំងពីទូរហូតដល់ប៉ុណ្ណេះហើយយើងចេញទៅក៏វាលក្ខណៈធម្មយ៉ាងដែរថាសំណាំពីទូអញ្ចឹងកើតជានៅអាគីបូឌីងនឹងមក จ้าบ่าวตื้อบ่าวนี่ទៅพวกก็ได้จํารียงจรวนมนต์อึ้งให้แต่ก็สลับบัดเอ้ยให้ខ្ញុំពួកខ្ញុំក៏មានญาติមានបងប្អូនអីអញ្ចឹងមានម៉ាក់មានអីអញ្ចឹងហើយតែពេលគេទិញអញ្ចឹងយើងតែផ្លាស់ទីលំនៅថ្មីអញ្ចឹងអ្ហ៎ទិញទៅណាទៅនៅម្ដុំទូសកែទូសកែអ្ហ៎ទិញផ្ទះគេទិញថ្មីហ្មង บ้านสำนองปีนี้ទៅហើយទៅទិញនោះគ្រប់គ្រាន់គ្រប់គ្រាន់ទៅទៅសំទីទួយអីចឹងខ្ញុំរកស៊ីហ្នឹងហើយរកស៊ីទួយទៀតហ្នឹងមានអីសំណោះអីអាធិបតីនេះទេមានអនុសាវរីយ៍កន្លែងនៅនេះមានអនុសាវរីយ៍ច្រើនហ្នឹងបងតើទួយខ្ញុំហ្មងយទៅតែគាត់ថាដល់គឺជឿរឿងដែលយើងត្រូវតែផ្លាស់ប្ដូរហ្មងយទៅចិត្តអាចនៅរហូតនេះយទៅយើងព្រួយបារម្ភដែរព្រោះឃើញចាស់អីចឹងហើយវាចាស់ហ្មងយទៅតាមរឡំរឡខ្លះវាទឹកលិច
ส่งโจทย์นี่นะมั้งนะกระปงมาเพื่อไอ้นี่เคยเรียนไปเรือเตียงมองเรือเตียงจ้าเจนปีนี้ให้นะมั้งนะเจนเนี่ยเจนเนี่ยมั้งแต่น้าเจนจะทำงานได้ไหมน้องมีสบายเหรอไม่บานใจสง่ายไหมพอบานเลยผมเต็งมาเจียการเจียยังมันเลยกระรองชายเป็กเต็งให้ทำเลยเจียละขวักเจียตกเตียบองนี่ดูหมานบานสำนองประมาณบานบานเมืองเจียงเปิดเมืองให้ติดติดเตียบไม่ติดผมว่าผมมวยเมืองเจียงตายยังเธอโตมาจวนได้ ยังเวลาใบดับเนี่ยไอ้เจ้าเราเปรย์ปัตย์ยังช่างไงนะแต่ดอกเบี้ยสบายปัตย์ไปให้จิปะอยากกะหูนะรอจริงนี่จ้าทำไมจะยังถามตั้งบุกเกอยังเจนยังเจนดำนะจ้าไม่ได้ไอ้ไม่ได้กะหูซีไอ้ปะปอยสิปะปอยได้หนึ่งนิดเลยยังชวนนี่เธอจะเจ้าไอ้ดอกเบี้ยจะเนาะแต่นกบางหรือบอสนะได้บนใต้เบี้ยมาหน้าจะยกเพียวบานไปยังจังนะนี่ยังไอ้เพียวเมียนเราเปรย์ใจน้องยังต่อทำไมอย่างนั้นไงก็การทำไม กูจะเรียนในยังไม่ได้อ่านประตูสลาประตูเอชไงเจ็บโดยนับหายเจริญในสลาเอาตอนประกาศหัวตอนเตยนังจ้าแล้วก็พงเรือเจ็ดอ่อนเนี่ยเจ็ดอ่อนเจ็ดอ่อนจ้าสมจุลเดชท่ากรมหุ่นจุปอนอารากาวาบานตัวตุ้งติ่งเตียปีปีจีประวัติ
đại luôn nơi khnông akì bồn đình đi khnông mùi mai cà rê mùi pon buôn rồi đô la tam giá cả sầm rộp sầm rúa rồi bỏ luộc chi sập para đại chi rót mặn trái cửa xuống đàn đấy nước cờ rupee giá cam nâng sầm nòng luôn hay cùng luôn vì điều akì bồn đình đại ban sầm rộp sầm rúa đòi rằng trời cơ xuống đàn đầy ní cứ chỉ cao vì nữ dụng môi đại bàn và phía xa chứ môi nông bò rốt hay trời bàn kì mưa khơi thà miền phiếp vì chứ miền chỉ trả ơn nông ca cổ rút sạch sợi phiếp rồi bò rốt bò rốt phía trả ơn bàn từ tù dục xâm nông đòi rì rì hỏi bàn đá ơm rươi bàn chạy chanh tì còn lại này gọt lọp rùn nơi đòi cái đây sẽ bay lấy đôi ở vầy để gọt bàn bà đò bọt xâm phía chứ môi vật chú bà đang ngon trả chiến đi bàn bà bóng an toàn thứ à Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn bạn ta miền tây nơi tu sĩ cai tăng vừa vui cha miền vui nơi hứa bị nắng từ nơi tây nơi tu sĩ cai có đò lại ngồi tin toàn miền này hơi mà nơi nít phần man chăn mấy nơi bồ đình nơi một thầy pi một thầy bay chăn mấy bạn ta tu giang na dương bình chật nâng ca từ tu vô sầm non pi cầm phun chập phòn cha bạn ta ai mà để ai từ nơi lại mấy miền phò lâm bãi lư nẹt khắp phật ôn ta ai thà ai từ ở miền mộc lộc bò chăn ngay vì cái lại hồ si ấy sầm nhập dương mà đây ôi thò mặt na viên lộc bò nơi cái lái này có viên miền mình đủ đây còn là tha dưng lo phổ xin là nâng chênh đâu bị chụp xa vì vậy dưng chênh đâu bị đòi xa cặp cô ấy chăng anh ta họ quân chờ đó cha ông thì tiếp chụp chênh bị bồ đinh nắng mà nè cha hay mày tới à lo hà lai à kia bồ đinh cha lo lai đây phù ru này dù đây hơi ông châu mình nơi tăng bị sao tăng bị phai bay đó cậu phai bay cha tăng bị dưng nơi viên là vâng cha dưng xuống búa lo là chuyện gì chẳng ao bình nâng tinh đấy và hai tăng một phép việc và bác ô viên nhiên cương nhiên này có phải chan việc và bác luôn nơi đây đang băng luộc chia từ para quạt đọt sai luộc cổ o mà chán đấy việc phật tu khi lại nhau lắm hay là kia dương cô bị chút trôm nã đây cha ông sợ bài chết đấy chứ sợ bài chết đấy tụm nón nó có xăm rúng này mình xăm rúng này xăm rúng mình chia bị bãi cứ xăm rúng còn ai đọt sai ở kia chân của bạn xăm rúng này จ้าเอาคุณไอ้บาดรู้เนื้อนี่ไปประมาณใบบุญจุบไปทิศจังงั้นเหมือนเต๋อบานเต๋อกระไรไงดับผมมวยประมาณเชิงโอนปวดใจยืนนอนตอนเฮยอมเชิงแต่ติงแก่ทำไมถึงมองเนื้อเบียสเบอร์จ้าเชิงเจ้าเบียสเบอร์ทำไมมองเนี่ยบุญดิ้งกันอ๋อพี่เฉินเชิงเต๋อแต่เนื้อเบียสเบอร์แต่เนื้อตัวสกายแต่เนื้อไอ้ลูกจ้าสาขมวนกาดง อันนั้นเสียใจกันเนี่ยเนียนรัตเพียบไอติงตอนนั้นที่เนยตอนนั้นนะโกนะคนเลยวิมันเนียนเช้าหนอกเนียเตวิมันเนียเตะโตยงโกติงบานถมละโมมเนยเนียเจ้าดาวเชียร์ชโลกเตอร์เอาจากบานเนอร์ไอเตะองค์บานสำนองประมาณปีบานเชียงเปิลเมินโกนโอ้คนโอ้คนองค์เชิญแต่เนยเตะไม่บานใกล้ศพจ้าซาเซาจ้าซูจ้าซูโกนให้โกนกับบานศพสบายโอ้คนองค์บานย่าอยู่เวรตรงนี้นับจิตติเมตรัยเนยเป็นนิกรรมวิธีปอร์เมียนโดยเปย์ปิง มวยเมาระบาดวิจุยืงบางชินดอตีบรรจบหอยยืงชมโสมสายนกุลจอมพัวแพะได้เพียบระบาดอ่อนลูกเนี่ยได้แต่งตามดานสนับกาบสายระบาดยืงจับปีเมาประมาณยุบต่อตื้อลูกเนี่ยระบาดสนับกาบสายชีพิสะบารังการบุตรทีปอร์เมียนปิงมวยเมาระบาดยืงนึ่งวันหมกจุบลูกเนี่ยสายชิดไม่เนื้อวิลเลมเมาปรำปีปรักสายเกียร์ชมโสมออกกุลดอโรซาได้บรรจุยสำรับสำรวจในประจักษ์เต้เนื้อเป็นนิคชมบาดใส่สุเพะเนื้อสหการีวิจุบารังแตงอ้อสมออกกุลสมจุบเรียบดี